ជាក្មៃដួងហារតីស្រមៃរកតែស្ងួនតាមានពេលថ្ងៃស្អែកសូមរាប់រុកស្រីសូមអភ័យបងអើយមេត្តាអូនសច្ចាគ្មានផ្លាតទេពីឈឺចា